រាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Eragold ជម្រើសកាន់តែប្រសើរ Eragold ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Eland ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកចាសសូមស្វាគមន៍មកកាន់កម្មវិធី Eragold Family Challenge ចាសលោកអ្នកជាទីគោរពនិងជាទីមេត្រីនេះគឺជាកម្មវិធីថ្មីរបស់បណ្ដាញស្ថានីយ៍ទូរទស្សន៍ My TV គឺកម្មវិធី Eragold Family Challenge ចាសលោកអ្នកប្រកាសជាចង់ដឹងនិងចង់ឃើញពីកម្មវិធីថ្មីរបស់យើងដូច្នេះលោកលោកស្រីអ្នកនាងកញ្ញាអាចតាមដានទស្សនានៅក្នុងកម្មវិធីនេះរៀងរាល់រាត្រីថ្ងៃសៅរ៍វេលាម៉ោង 6:30 នាទីរហូតដល់ម៉ោង 8 យប់ចា៎កម្មវិធីនេះនាំមកជូនផ្ដាច់មុខដោយរាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Eragold ជម្រើសកាន់តែប្រសើរ Eragold ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Eland ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកចា៎នៅក្នុងពេលនេះសូមបង្ហាញពីសមត្ថភាពក្រុមរបស់យើងទាំងពីរក្រុមតែម្ដងសូមបង្ហាញខ្លួននៅក្រុមប៉សកញ្ញា BB អូស្រស់ស្អាតមានសមាជិកមកជាមួយផងនេះគាត់តាំងពីសេដ្ឋកខ្លាំងខ្លាំងអូចាជំរឿនមកបងជំរឿនមកអូចាតោរបងអញ្ចឹងសិនអ្នកមានបទពិសោធន៍ដែរណាចាហើយត្រូវប្រាប់គាត់ថាយ៉ាងម៉េចព្រោះថាកម្មវិធីនេះប្រកួតប្រជែងមិនមែនតែ3អ្នកហ្នឹងប្រកួតប្រជែងមួយក្រុមគេផ្សេងនិយាយទៅប្រាប់គាត់ថាថ្ងៃនេះគឺមកកម្មវិធី Eragold Family Challenge គឺយ៉ាងម៉េចធ្វើមកគឺប្រកួតឲ្យឈ្នះនឹងដៃគូខាងក្រហមអូឈ្នះចាគឺយ៉ាងម៉េចត្រូវតែយកទឹកប្រាក់ទៅតែវិញទៅតែបានចាត្រូវហើយព្រោះថាអ្នកដែលចូលរួមនៅក្នុងកម្មវិធី Game មួយមួយគឺគិតថាខ្លួនឯងត្រូវតែទទួលជោគជ័យណាចាបើអញ្ចឹងបង្ហាញពីសមត្ថភាពក្រុមទី2របស់យើងចាគឺក្រុមប៉ក្រហមអើយជំរាបសួរបងជំរាបសួរក្រុមចាញ់ចាជំរាបសួរក្រុមបណ្ដាឈ្នះអូយសវត្តសវត្តចឹងឈ្នះគេអត់ទេនេះមើលក្រុមគេសវត្តសវត្តក្រុមខ្លួនឯងនេះមេក្រុមនេះក្រុមខ្ញុំគឺថាធំធំល្អណាស់ក្រុមខ្ញុំក៏ធំធំឲ្យមន់ទៀតបងនេះតាមតឡូបើដឹងខ្លួនចុះចាញ់ហើយទៅក៏មកឈឺសាច់តន់ហ្នឹងហើយធម្មតាធម្មតាបើតាមមើលស្រាលមនុស្សយល់ទេចាចាឥឡូវមើលតែចេះទៅមកមេក្រុមនេះមេក្រុមគេឲ្យនារីនារីដឹកសាច់ក្រុមនៅដល់ហ្នឹងហើយតែដល់ឡាខ្លាំងជាងធាក់តែម្ជើងទៅដល់នោះឡើយអូទីនេះតែគេមុនយើងទៅរឿងមើលតែសាច់ដុំមើលសាច់ដុំចាអូយស្វិនមើលបងអូចាដល់ហើយគេអាចអាចប្រកួតគ្នាបានបានចាមានការជឿជាក់យ៉ាងណាសម្រាប់ជីជីព្រោះថា BB មិនគេជឿជាក់ថាគេនឹងចូលឈ្នះលើជីជីឯងបានអឺខ្ញុំជឿជាក់ 100% ព្រោះអីខ្ញុំមានដៃគូចាដៃគូខ្ញុំគឺថាប៉ាកែចាមើលទៅអាចប៉ាកែជាងពីអ្នកគាត់ធ្លាប់សមអីខ្លះគាត់ថាប៉ាកែមិញធ្លាប់សមមួយគ្នាសម7ម៉ោងហ្នឹងមុនហ្នឹងចាសម7ម៉ោងហ្នឹងចឹងបានឯងចាអូវាជាកូនអីដឹងដឹងអស់ហើយខ្ញុំសមប្រហែលតែកន្លះម៉ោងហ្នឹងអូសមតែកន្លះម៉ោងហ្នឹងចាអញ្ចឹងបាននេះថាអ្នកទាំងពីរទាំងអស់គាត់តែបង្ហាញវត្តមានភ្លាមគឺម្នាក់ៗជឿជាក់ថាខ្លួនឯងអាចទទួលជ័យលាភីប៉ុន្តែយើងរងចាំនៅសំណួរចម្លើយរបស់យើងថាតើអ្វីដែលធ្វើឲ្យអ្នកអាចទទួលយកប្រាក់ទឹកប្រាក់ដ៏សន្ធឹកសន្ធាប់ពីកម្មវិធីរបស់យើងបានណាបន្តិចទៀតនឹងបង្ហាញជូនតែម្ដងដូច្នេះសូមអញ្ជើញកាន់ទីកន្លែងទាំងខ្លួនចាសសូមអញ្ជើញចាក៏នេះគឺជាសមត្ថភាពចាទាំងពីរក្រុមក្រុមប៉សនិងក្រុមប៉ក្រហមចាអ្នកទាំងអស់គ្នាមានការជឿជាក់ស្វិតស្វាញដើម្បីទទួលយកជ័យលាភីពីកម្មវិធីរបស់យើងតែម្ដងចានៅក្នុងនោះចាដើម្បីបញ្ជាក់និងបង្ហាញថាបើសិនជាក្រុមទាំងពីរអ្នកណាមួយគាត់ថាខ្លួនឯងដូចជាគាត់ថាអោះមិនអាចទៅរួចកម្មវិធីនឹងមានអ្នកជំនួយជូនណាអ្នកជំនួយទាំងក្រុមប៉សទាំងក្រុមប៉ក្រហមដូច្នេះសូមបង្ហាញអ្នកជំនួយទាំងពីរក្រុមតែម្ដងចាអ្នកជំនួយខាងក្រុមប៉ក្រហមនិងអ្នកជំនួយខាងក្រុមប៉សចាអ្នកទាំងពីរបើសិនជាបងអូនគាត់ថាចង់ឲ្យគាត់ជួយគឺយើងអាចត្រូវការគាត់បានបើសិនជាមិនចាំបាច់ក៏អត់បញ្ហាដែរចាបើអញ្ចឹងយើងចូលដល់លក្ខន្តិកៈរបស់យើងតែម្ដងលក្ខខណ្ឌសម្រាប់កម្មវិធីយើងក្រុមទាំងពីរត្រូវឆ្លងកាត់ការប្រកួតប្រជែងគ្នា3ដំណាក់កាល5ហ្គេម
ដំណាក់កាលទី1 solo game ក្រុមនីមួយនីមួយតម្រូវឲ្យលេងម្នាក់ម្ដងដំណាក់កាលទី2 pair game ក្រុមនីមួយនីមួយត្រូវចាត់សមាជិក2នាក់មកលេងក្នុង game នេះទាំងពីរដំណាក់កាលនេះបើយល់ថា game ណាមួយខ្លួនគ្មានលទ្ធភាពធ្វើបានសមាជិកក្រុមទាំងពីរមានសិទ្ធិគោះប៊ូតុងសុំជំនួយដើម្បីឲ្យមកលេងជំនួសបានចំនួន2ដងដំណាក់កាលទី3 team game ក្រុមនីមួយនីមួយសមាជិកទាំង3នាក់ត្រូវលេងរួមគ្នាក្នុង game នេះបញ្ជាក់ game ទាំងអស់នេះក្រុមដែលឈ្នះនឹងទទួលបានទឹកប្រាក់50ម៉ឺនរៀលក្នុងមួយ game ក្រោយពីឆ្លងកាត់ game ទាំង5នេះហើយកម្មវិធីនឹងធ្វើការសរុបទឹកប្រាក់បើក្រុមណាទទួលបានទឹកប្រាក់ច្រើនជាងគេជាអ្នកមានសិទ្ធិឡើងទៅលេង game ចុងក្រោយរបស់យើងចាឥឡូវនេះសូមឲ្យទាំងពីរក្រុមចាក្រឡេកមកមើលវិញ្ញាសារបស់យើងតែម្ដងឥឡូវអ្នកទាំងអស់គ្នាបានសម្រេចចិត្តរួចរាល់អស់ហើយឥឡូវក្រឡេកមកមើលដៃគូដែលយើងត្រូវលេងហ្គេមជាមួយគ្នាវិញម្ដងចាំបងខ្ញុំសូមលេងបេងប៉ោងមួយបេប៊ីមួយអ្នកចាញ់មុនមកចាឥឡូវអ្នកទាំងអស់គ្នាដឹងថាវិញ្ញាសាទី1អ្នកណាលេងជាមួយអ្នកណាហើយមែនទេប៉ុន្តែគាត់ថាថាដំបងវិញ្ញាសាមុនដំបងចាជីជីនិងបេប៊ីសម្រេចចិត្តលេងបេប៉ោងចាអូខេអត់ដឹងថាលំបាកយ៉ាងណាមែនអត់ហើយបងអាចទៅបានអាចទៅបានអត់គឺរួចតែឥឡូវអ្នកទាំងអស់គ្នាបានសម្រេចចិត្តថាលេងវិញ្ញាសាទី1គឺបេប៉ោងដូច្នេះសូមអញ្ជើញទទួលទស្សនានៅលក្ខន្តិកៈ Game ត្រែងបេងប៉ោងបេងជនតម្រូវត្រែងបេងប៉ោងយកតំណក្នុងដីច្រែងដែលនៅទីតាំងម្ខាងទៀតពីទីចាប់ដើមបេងជនមិនអនុញ្ញាតឲ្យប្រាដៃត្រែឬយកដៃទៅប៉ាបេងប៉ោងក្រោយចេញពីគំនូសចាប់ដើមឡើយបេងប៉ោងដែលជ្រុះមុនទៅដល់ទីតាំងចាត់ទុកជាមោឃៈនឹងត្រូវត្រឡប់មកទីតាំងដើមវិញរយៈពេល2នាទីក្រុមណាដែលត្រែងបេងប៉ោងទៅទីតាំងម្ខាងទៀតបានច្រើនជាងនោះចាត់ទុកជាអ្នកឈ្នះចាឥឡូវនេះសម្ភារៈត្រៀមរួចរាល់ហើយអ្នកណាមួយសម្រាប់ចិត្តលេងមុនប៉ាវអត់ដឹងលេងអត់ទេណាគេចាញ់ទៅមុនតោះមួយពីរបីកាប់ខ្ញុំធ្វើស្ដាយខ្ញុំនឹងទៅចាញ់អូមិនបាច់ស្ដាយទៅទៅជូនបោឲ្យចាញ់ចប់ចាយើងមានពេលវេលារយៈពេលចំនួន2នាទីអ្នកទាំងអស់គ្នាអាចរាប់ជាមួយនឹងខ្ញុំបាន3 2 1ចាប់ដល់សូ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 ចុះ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 走走走走哦哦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 哦